ឯបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំយកបង្គាមកធ្វើជាបង្គាបំពងខ្ទឹមលីងចាជាដំបូងយើងក្តិចក្បាលវាចោលយើងក្តិចក្បាលវាចេញហើយបន្ទាប់មកយើងវះឲ្យយកអាចវាយើងវះទាំងសម្បកអញ្ចឹងជាបន្តមកនាងខ្ញុំដាំខ្ទឹមសចាំបន្តមកនឹងខ្ញុំធ្វើការលាយគ្រឿងនេះសុខខ្នងចេញបន្តិចស្ករសបន្តិចអ៊ីវតែទឹកត្រីបន្តិច
្រេងខ្យងបន្តិចចា៎នេះខ្ញុំលីចូលគ្នាកូរសពហើយបន្តមកយើងទៅបំពងខ្ទឹមសទាំងអស់គ្នាចា៎ចា៎ឥឡូវនេះខ្ញុំចាក់ប្រេងឆាចូលបំពងខ្ទឹមសសិនបាទមកចាក់អង្គាចូលចា៎ឥឡូវគេពងខ្ទឹមសយើងឥឡូវយើងរួច
ខ្ទឹមសដាក់ចាThis is good.